រាជរដ្ឋមន្ត្រីម៉ាឡេស៊ីលោកម៉ូជីឌិនយ៉ាស៊ីននាថ្ងៃពុធបានធ្វើតេស្តឃើញលទ្ធផលអវិជ្ជមានចំពោះ COVID-19 បន្ទាប់ពីរដ្ឋមន្ត្រីម្នាក់ដែលបានចូលរួមកិច្ចប្រជុំមួយដែលដឹកនាំដោយខ្លួនលោកផ្ទាល់កាលពីថ្ងៃសៅរ៍សប្តាហ៍មុនបានធ្វើតេស្តឃើញលទ្ធផលវិជ្ជមានចំពោះជំងឺនេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរសៀលថ្ងៃពុធទី7ខែតុលាឆ្នាំ2020លោកម៉ូជីឌិនរួមជាមួយរដ្ឋមន្ត្រីនិងអនុរដ្ឋមន្ត្រីចំនួន13នាក់បានចាប់ផ្ដើមធ្វើចតាលិស័កកាលពីថ្ងៃច័ន្ទសប្ដាហ៍នេះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងកិច្ចការសាសនាលោកហ្សាល់គីហ្វ្លីមូហាម៉ាត់អាល់បាក់រីឆ្លងជំងឺ COVID-19 លោកម៉ូជីឌិនបច្ចុប្បន្ននេះមានសុខភាពល្អធម្មតាទេតែទោះជាយ៉ាងណាលោកនៅតែបន្តអនុវត្តបទបញ្ជាឲ្យនៅដាច់ដោយឡែកពីគេឬធ្វើចតាលិស័កដោយខ្លួនឯងរហូតដល់ថ្ងៃចុងបញ្ចប់នៃរយៈពេល14ថ្ងៃដែលបានកំណត់ដោយក្រសួងសុខាភិបាលរបស់ខ្លួនដែរលោកម៉ូជីឌិនបានគូបញ្ជាក់កាលពីថ្ងៃអង្គារថាក្នុងនាមជានាយករដ្ឋមន្ត្រីខ្ញុំក៏មិនត្រូវបានលើកលែងពីនីតិប្រតិបត្តិការស្តង់ដារហៅកាត់ថា SOP ដែរនេះជាលើកទី2ហើយដែលខ្ញុំត្រូវបានដាក់ឲ្យនៅដាច់ដោយឡែកឬធ្វើចតាលិស័កចាប់តាំងពីមានការឆ្លងរីករាលដាលនៃ COVID-19 នេះនៅក្នុងប្រទេសមកម្លេះខ្ញុំត្រូវតែប្រតិបត្តិតាមបទបញ្ជារបស់ក្រសួងសុខាភិបាលដើម្បីចូលរួមទប់ស្កាត់នៅការឆ្លងរីករាលដាលបន្ថែមនៃជំងឺនេះចំណែកឯរដ្ឋមន្ត្រីចំនួន7រូបនិងអនុរដ្ឋមន្ត្រី6រូបទៀតក៏មិនត្រូវបានលើកលែងពីការប្រតិបត្តិតាមបទបញ្ជាដាក់ឲ្យនៅដាច់ដោយឡែកនេះដែរតែប្រសិនបើពួកគេមិនប្រតិបត្តិតាមទេយើងនឹងចាត់វិធានការបន្ថែមទៅលើពួកគេគួរជម្រាបថាមកដល់ពេលនេះប្រទេសម៉ាឡេស៊ីមានករណីឆ្លង COVID-19 សរុប 13,504 ករណីក្នុងនោះមានអ្នកស្លាប់141នាក់និងអ្នកជាសះស្បើយ14,227នាក់អត្រាឆ្លង COVID-19 ប្រចាំថ្ងៃនៅប្រទេសម៉ាឡេស៊ីត្រូវបានគេមើលឃើញថាហាក់មានសន្ទុះកើនឡើងវិញនាប៉ុន្មានថ្ងៃមកនេះដែលជាហេតុបង្ខំឲ្យរដ្ឋាភិបាលគិតគូរអំពីការបង្កើនវិធានការសុវត្ថិភាព